ពេលដែលខ្ញុំធ្លាប់ឡើងភ្នំក្រោមនោះខ្ញុំឡើងលើនោះខ្ញុំតែនឹងងាកមើលក្រោមហ្នឹងថាស្អាតមែនតើណាខ្ញុំឃើញមនុស្សដើរទូទូចុងពេលខ្លះគឺអត់ឃើញទៀតចឹងទៅលើកនេះខ្ញុំមកមកលើឡើងលើភ្នំក្រោមហ្នឹងខ្ញុំចុះនៅវាលស្រែតែម្ដងខ្ញុំដើរមើលវាតែចិត្តដល់នេះសួយត្រង់ថាយើងមកចិត្តដល់ហើយថ្ងៃបាំងមួយកពកថ្ងៃអត់តន់លិចទេបើសិនជាថ្ងៃអត់តន់លិចហើយអត់មានពពកបាំងគឺស្អាត best ហ្មងយើងធ្លាប់តែមើលនៅភ្នំក្រោមគឺឆ្អែតឆ្អន់ហើយចឹងតែខ្ញុំចុះមកវាលស្រែម្ដង ហើយមកដល់សំខាន់គឺធំឈ្ងុយស្រូវខ្លាំងមែនតែនហ្មងកកែបយំទៅធ្វើឲ្យនឹកដល់ស្រុកសំឡេងកែបយំក្អាត់យំនឹកដល់ស្រុកមែនតែននឹកអតីតកាលខ្លាំងទៀតតែគេសួរថាចង់ទៅអតីតកាលវិញណា No វេទនាណាស់ចឹងទៅបងប្អូនធ្លាប់មកលើក្នុងក្រោមមើលទេសភាពអាចមកមើលក្រោមគឺវាស្រែច្រើនស្អាតស្អាតឥឡូវខ្ញុំចង់មកក្រោមហើយតែបែរជាព្រះអាទិត្យបាំងជាមួយពពកសេតហ្មងគេថាចុងខែ when light ដាច់លុយនេះទីនេះហៀលអត់មានហាងមានអីមានតែវាស្រែកាន់តែទឹកសម្ដប់មក។